ព្រះ ស្ដាយអត់ នេះថតនេះថតភា ជាសជ័យព្រះវិន័យជារៀងធំព្រះសង្ឃជាខ្សែរំព្រះអភិធម្មជាស្បែកណាស់អរិយសច្ចជាអត់លោកសម្រាប់ទៅឲ្យលឺច្បាស់ សត្វលោកមួយណាស់សអានក្រោតាមបាបរិស័ទបុญជុំពោ ដល់តាក្នុងជលថាក្លាអូចាំសូរិតាររីដោយរាស្មី ព្រះធម៌ជាសង្សារព្រះរាជាចាំរស័យបងភ្លើងលោកទៅបីឲ្យយល់ផ្លូវ ทางสงคราសូមអនុមោទនាស្ដាប់ព្រះធម៌ទេសនាអនុមោទនា យកផ្លែផ្លែយកផ្លែពីអឺណែណែអត់អីទេអូកណ្ដុតជានិមិត្តទៅបានខ្ញុំព្រះករុណាអាត្មាភាពសូមប្រគេនពរនិងជូនពរដល់ព្រះករុណាព្រមទាំងអស់លោកលោកស្រីពុទ្ធបរិស័ទដែលបានអញ្ជើញមកប្រារព្ធកម្មវិធីនិមន្តកឋិនទាននាថ្ងៃនេះ4ប្រការអាយុសូមឲ្យមានបច្ចុប្បន្នមេទីជាអាយុយឺនយូរមួយវណ្ណៈសូមឲ្យមានពរសម្បូរស្រស់បោះសុខៈសូមឲ្យបានសេចក្តីសុខកាយសប្បាយចិត្តពលៈសូមឲ្យមានកម្លាំងកាយនិងកម្លាំងសទ្ធាពុទ្ធពរទាំង4ប្រការនេះចូលកើតកើនមានដល់ព្រះករុណាព្រមទាំងអស់លោកសប្បុរសទាំងអស់ដែលបានអញ្ជើញមកនៅក្នុងវត្តកោះវត្តសទ្ធាឧត្តមអង្គប្រាសាទសទ្ធាឧត្តមដែលស្ថិតនៅក្នុងឃុំអង្គប្រាសាទស្រុកគិរីវង្សខេត្តតាកែវ ដូច្នេះក្នុងថ្ងៃនេះខ្ញុំកណាអាត្មាភាពក៏បានទទួលនៅការនិមន្តអំពីបដិប្រគុណខៀវសុវណ្ណច័ន្ទធឿនដែលជាព្រះចៅធិការឲ្យមកដើម្បីនឹងសម្ដែងធម៌ទេសនាប្រគេនជូនក៏ប៉ុន្តែរឿងការសម្ដែងធម៌ទេសនានេះមានដល់ទៅពីរលើកលើកទី1គឺបដិប្រគុណអនុគណអ៊ុយសរ៉ាន់ដែលត្រូវជាសិស្សរបស់ខ្ញុំកណាអាត្មាភាពហើយបើប្រសិនណាជាការសម្ដែងប្រតិធមនេះជារបៀបពុច្ឆាវិសិជ្ជនាទៅតែម្ដងទៅអចិត្តឋានៈអាត្មាពិតមែនជាគ្រូក៏ប៉ុន្តែវាមានមិនមានយុស័កស្មើនឹងអនុគណចាតមង្គលគេសអនុគណប្រចាំស្រុកប៉ុន្តែអាត្មាសម្ដែងរៀងរាល់ពេលវេលាមិនត្រឹមតែថាអនុគណទេមានមេគណក៏ធ្លាប់សម្ដែងចូលគ្នាដែរមិនជារឿងទាស់អីក៏ប៉ុន្តែមានប្រើពាក្យមួយថាបើកាលណាសម្ដែងមួយលោកគ្រូអញ្ចឹងហាក់បីដូចវាអត់សមនឹងទី1ទី2ខ្លាចខ្ញុំកណាអាត្មានឹងជាគ្រូនឹងសួរវិញយ៉ាដល់អញ្ចឹងទៅវារៀងដូចពិបាកក្នុងការសម្ដែងមានលើកទី2ទៀតប៉ុន្តែมันពិបាកអីទេធម្មទានការឲ្យធម៌มันជារឿងអីពិបាកទេគ្រាន់តែថាការស្ដាប់លើកទី1ហើយទៅហើយវាធ្លាប់តែម្ដងហើយណាហើយម្ដងនេះវាសັບតែមានដល់ទៅ2ដងអញ្ចឹងហើយអញ្ចឹងអស់លោកក្នុងនាមជាពុទ្ធមេវិកៈជនទាំងឡាយតាអាត្មាអញបានស្ដាប់ហើយបានទទួលអានិសង្សដែលកើតចេញអំពីការស្ដាប់ធម៌នឹង5យ៉ាងហើយអញ្ចឹង5យ៉ាងនេះវាគ្រប់គ្រាន់បបោហើយមិនមែនទេលោកយាយលោកតាអស់លោកពុទ្ធបរិស័ទទាំងឡាយ5បូកនឹង5បើទៅជា10ទៅហើយអញ្ចឹង5មិនមាន5ទៀតបានតែក្តីមកថា5នឹងវាតិចជាង10ញាតិញោមអស់លោកពុទ្ធបរិស័ទទាំងឡាយលោកឯងដឹងចាប់តាំងពីការបានស្ដាប់នៅធម៌ទេសនាដែលធម្មកថិកាយចាទាំងឡាយសម្ដែងដឹងបានអានិសង្សទាំង5ប្រការនេះគេទេហើយរឿងធម៌ដែលត្រូវលើកយកមកបុណ្យនេះគេហៅថាបុណ្យកឋិនអញ្ចឹងអាត្មាមិនដឹងជាបានអីយកមកលើកក្រៅអំពីកឋិនបើនិយាយពីកឋិនមិញបដិប្រគុណពូជសរ៉ាន់ដែលជាមង្គលកេសរអនុគណប្រចាំស្រុកគិរីវង្សសម្ដែងហើយទៅហើយឥឡូវបើសិនណាជាអាត្មាលើកកឋិនទានមកសម្ដែងទៀតហាក់វាដូចជាដដែលដដែលមែននេះវាអញ្ចឹងអញ្ចឹងអស់លោកពុទ្ធបរិស័ទទាំងឡាយចាំមើលមើលខ្ញុំកណាអាត្មានឹងលើកធរណាវិន័យណាយកមកដើម្បីសម្ដែងយកថ្មមកយើងដូចពិបាកមកមែនថ្ងៃនេះយកមកធរណាវិន័យណាដែលខ្ញុំកណាអាត្មាភាពនឹងលើកមកសម្ដែងក្រែងលោថាការអានទៅវាមានការខុសខាតលើលួសដោយបាត់បាតទូអក្ខរៈខោសាខោសៈសថិលតនិតមួយវិញទៀតក្រែងលោថាអត្ថាធិប្បាយទៅមិនបានជីវិតថាពឹស្រាទេក៏សូមឲ្យបដិប្រគុណនិងអស់លោកពុទ្ធបរិស័ទទាំងអស់មេត្តាអធិស្រ័យអភ័យទោសដល់អង្គខ្ញុំកណាអាត្មាភាពសម្ដែងទៅតាមសតិធម្មវោហាកាយចេះចាំសូមប្រគេនពរនិងជូនពរនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈ អ្នកមត្ថរតនតិយសវន្ទាមិទូលព្រះបង្គំជាខ្ញុំព្រះអង្គសូមលើកហាត់ឡើងដើម្បីនឹងធ្វើកិច្ចនមស្ការថ្វាយបង្គំដល់ប្រជុំ3នៃព្រះរតនៈទាំង3គឺមានពុទ្ធរតនៈ1ធម្មរតនៈ1សង្ឃរតនៈ1ដោយសេចក្តីជ្រះថ្លាយ៉ាងក្រៃលែងហើយក៏សូមនមស្ការដល់ព្រះមហាថេរទាំងឡាយគ្រប់គ្រប់អង្គពិសេសទៅលើបដិប្រគុណព្រះអធិការនិងអវសរទាំងឡាយដែលបាននិមន្តមកកាន់ឧបដ្ឋានសាលានេះផងដែរទី2ក៏សូមតំណាក់តំណងធ្វើការតំណាក់តំណងដល់អលោកក្នុងនាមជាអញ្ញាធរដែនដីក្រមភូមិឃុំនិងអលោកពុទ្ធបរិស័ទទាំងឡាយពិសេសទៅលើឯកឧត្តមជំទាវអុកញ៉ាអ្នកអុកញ៉ាទាំងឡាយដែលបានអញ្ជើញមកអំពីមជ្ឈធានមជ្ឈដ្ឋាននានាជួបជុំនៅក្នុងវត្តសទ្ធាឧត្តមដែលស្ថិតនៅក្នុងភូមិអង្គប្រាសាទស្រុកអង្គគិរីវង្សខេត្តតាកែវនេះមួយវិញទៀតបន្ទាប់អំពីការសូមអនុញ្ញាតអំពីព្រះមហាថេរទាំងឡាយនិងអវសរទាំងឡាយមួយអន្លើទៅដោយអលោកពុទ្ធបរិស័ទទាំងឡាយហើយខ្ញុំកណាអាត្មាភាពនឹងត្រូវបានលើកធំសម្ដែងហើយធម៌ដែលមកសម្ដែងនេះអញ្ចេះដោយបានលើកខាងលើហើយថាកឋិនលោកបានលើកហើយហើយកឋិននេះទៀតសោតគាត់តែបញ្ជាក់អញ្ចេះទេថាកឋិនកឋិននេះប្រែមកតែសភាវៈឯណាដែលរស់បានដោយកម្រសភាវៈនោះឈ្មោះថាកឋិនដោយដែលមានបទវិកហៈលោកបានចងថាកថតិកិច្ឆេនជីវតិតិជាកថិណោសភាវៈសភាវៈឯណាដែលរស់បានដោយកម្រសភាវៈដែលឈ្មោះថាកឋិនកឋិននេះមិនមែនប្រែតែប៉ុណ្ណេះទេគឺលោកប្រែបានច្រើនយ៉ាងទី1រស់បានដោយកម្រទី2ប្រែមកថារូបរួមនៅរូបធម៌និងនាមធម៌ទី3ប្រែមកថាគ្រាកប្រែថាចងប្រែថាប្រកាន់ឲ្យខ្ជាប់នឹងកឋិននឹងអញ្ចឹងដូច្នេះការដែលប្រែចេញអំពីស័ព្ទនៃកឋិននេះមិនមានសេចក្តីអត្ថាធិប្បាយផ្សេងផ្សេងអំពីគ្នានឹងទី1ទី2កឋិននេះអស់លោកពុទ្ធបរិស័ទទាំងអស់កើតឡើងអាស្រ័យដោយសារអីនឹងសូមឲ្យចាំពីពេលនឹងទៅកើតឡើងអាស្រ័យដោយតាដោយសារតែភិក្ខុ30អង្គនិយាយពីរឿង30រូបដែលនិមន្តមកអំពីដែនប្រវាឬដែនបាថយៈមកដើម្បីនឹងធ្វើកិច្ចវត្តដល់ព្រះសម្មាសម្ពុទ្ធនៅក្នុងបឋមពោធិកាលកាលនោះគឺព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅក្នុងវត្តចេតពុនដែលជាវត្តរបស់អនាធិបណ្ឌិកសេដ្ឋីសាងថ្វាយយេញាតិញោមក៏ដូចជាអស់លោកសប្បុរសស្រីប្រុសទាំងឡាយលោកយល់ហើយក្នុងពេលដែលវិខទាំង30អង្គនិមន្តមកនេះគឺមានផ្លូវដល់ទៅ60យោជន៍ថ្មើរជើងបានស្មើតែ30យោជន៍វាកប់ជួននឹងស្កុនដំណើរក្នុងការចូលព្រះវស្សាក៏ស្វែងរកទីកន្លែងសម្រាប់ចូលកាន់ព្រះវស្សានៅក្បែរក្រុងសាកេតដែលជាទីកន្លែងរបស់លោកយាយវិសាខាណាទីកន្លែងរបស់លោកយាយវិសាខាចំនួន90ថ្ងៃបើគិតជាខែគឺ3ខែខិតខំដើម្បីនឹងប្រតិបត្តិនៅសីលសិក្ខាសមាធិសិក្ខានិងបញ្ញាសិក្ខាលុះដល់ថ្ងៃចេញប្រសាក៏បវារណាចេញប្រសាតសង្ខំហន្ទេបវារេមិតិធេនវីសតេនវីបរិសង្កាយវីវតន្តមងអយសមន្តោអនុកម្មបង្ឧបាទាយៈបសន្តោបដិករិសាមិ បានតែក្តីមកថាសុទ្ធទេនវាលឺក្តីប្រសង្កាយវារុំគៀសក្តីឃើញទេទាំងឡាយទាំងអស់ដែលខិតខំដើម្បីនឹងប្រតិបត្តិធម៌ត្រូវមានការខុសឆ្គងយើងធ្វើការតិចទៀននិងស្វ័យតិចទៀនឡើងហើយបន្ទាប់អំពីការពវារណាចេញប្រសាហើយក៏ធ្វើដំណើរទៅកាន់វត្តចេតពុនក្នុងពេលដែលធ្វើដំណើរនោះខែនោះគឺវាមិនទាន់អស់ព្រះពិរុណមកអស់ចុះនៅឡើយទេគេដែរមានភ្លៀងធ្លាក់មកមានភក់មានច្រោមទទឹកនៅបណ្ដាស្បង់ស្បាយត្រៃជីវរទាំងឡាយក៏ប៉ុន្តែមិនតូចចិត្តទេធ្វើដូចម្ដេចដើម្បីឲ្យទៅជួបដល់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គគង់នៅក្នុងវត្តចេតពុនហ្នឹងអស់លោកពុទ្ធបរិស័ទទាំងឡាយក្នុងពេលដែលភិក្ខុទាំង30អង្គមធ្យោបាយក្នុងការធ្វើដំណើរថ្មើរជើងហើយដល់ហើយចឹងទៅព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់មានការសាកសួរច្រើនទី1សួរអំពីរឿងការរស់នៅបានសេចក្តីសុខឬក៏មានទុក្ខយ៉ាងណាទី2សាកសួរអំពីរឿងសាមគ្គីភាពសាមគ្គីធម៌ដល់ភិក្ខុទាំង30អង្គទី3ព្រះអង្គទ្រង់បានមើលឃើញបណ្ដាសង្ឃដីក្តីជ័យពរក្តីនិងអន្តរាវសកៈគឺស្បង់ក្តីនិងគ្រឿងបរិខាផ្សេងផ្សេងទៅទឹកជោគដូច្នេះព្រះអង្គក៏បានមានពុទ្ធដីកាថាសូមឲ្យភិក្ខុទាំងឡាយគង់នៅកន្លែងដ៏សមគួរព្រះអង្គនឹងចាប់ផ្ដើមដើម្បីនឹងសម្ដែងអញ្ចឹងហើយសម្ដែងនោះគឺគ្មានអីក្រៅអំពីរឿងព្រះអង្គទ្រង់សម្ដែងអំពីសង្សារវដ្តយល់ទេសង្សារវដ្តហើយសង្សារវដ្តនេះអស់លោកពុទ្ធបរិស័ទសង្សារគេប្រែមកថារត់ទីបំផុតមិនឃើញទេវត្តដាក់ប្រែថាវិលវល់ក៏ប៉ុន្តែមានវិខដែលលោកបានប្រើពាក្យពោលពាក្យព្រះសម្ពុទ្ធបានលើថាខ្ញុំព្រះអង្គនិមន្តមកមានដំណើរផ្លូវនោះវាឆ្ងាយគិតទៅមានដល់ទៅ60យោជក្នុងមួយយោជ16គីឡូនិយាយណាពិតពុទ្ធនិកាដល់ព្រះសម្មាសម្ពុទ្ធយ៉ាងដូចនេះព្រះអង្គថាឆ្ងាយមែនកន្តារៈនេះគេប្រែថាឆ្ងាយហើយក៏ប៉ុន្តែណែយើងទាំងអស់គ្នាដែលនិយាយពីរឿងឆ្ងាយដែលរកទីបំផុតមិនឃើញហ្នឹងឯងគឺលិចលង់យ៉ាក្នុងវដ្តសង្សារច្រើនជាតិណាស់ហើយផ្លូវដែលមានចំនួន60យោជនេះមិនឆ្ងាយទេតែការកើតចាស់ឈឺស្លាប់ឆ្ងាយឆ្ងាយណាស់យើងទាំងអស់គ្នាលោកម្ចាស់ទាំងអស់គ្នាដែលកើតចាស់ឈឺស្លាប់និយាយពីចុតិបដិសន្ធិពវាំងគៈនិងតជាលំបណៈនឹងច្រើនរាប់រយពាន់សែនលានជាតិហើយច្រើនណាស់នេះអញ្ចឹងណាហើយចឹងគួរយកពុទ្ធដីកាដែលព្រះអង្គទ្រង់សម្ដែងអំពីពតសង្សារវដ្តនេះដូច្នេះភិក្ខុទាំងឡាយក៏បានលើហើយត្រេះរិះពិចារណានៅពុទ្ធដីកាដែលព្រះអង្គទ្រង់សម្ដែងមានសេចក្តីសង្វេគកើតហើយចាស់ចាស់ហើយឈឺឈឺហើយស្លាប់ស្លាប់អីមិនត្រឹមតែថាស្លាប់ទៅមិនអោយមានកំណើតកើតអីណាគឺស្លាប់ហើយវានៅតែកើតតទៅទៀតយល់ទេហើយព្រះអង្គសម្ដែងបន្តថារឿងកំណើតនេះគឺកើតក្នុងភពតូចនិងភពធំឯណាទៅភពតូចឯណាទៅភពធំដូចជាអស់លោកពុទ្ធបរិស័ទពិសេសទៅលើនាងភាណាតែងតែសូត្រថាពវាពវាំងកិច្ចតិជីវលោកោហ្នឹងណាសត្វលោកទាំងឡាយតែងតែទល់ទៅកាន់ភពតូចនិងភពធំពុទ្ធបរិស័ទទាំងឡាយដឹងអំពីភពតូចទេដឹងអំពីភពធំទេពីភពភពនេះប្រែតែទីកន្លែងដែលនឹងត្រូវកើតភពហ្នឹងណាភពភពហ្នឹងពោដាក់ពណ៌មុខគេដែរភពហ្នឹងគឺកន្លែងកើតហើយភពតូចគឺបានទៅកើតនៅក្នុងផ្ទៃរបស់ស្ត្រីឯណាដែលជាម្ដាយរបស់ពន្យើងបានម្នាក់ឬពីរនាក់ហ្នឹងភពតូចណាដល់ភពធំនោះកើតនៅក្នុងសង្សារវដ្តរកទីបំផុតមិនឃើញទេរយចប់កំណើតមិនឃើញទេគេទេត្រង់កើតនឹងមកពីអីថាមកពីស្លាប់អ្នកណាទៅកើតថា វិញ្ញាណឬចវនចិត្តនៅក្នុងកិច្ចកម្មអស់លោកពុទ្ធបរិស័ទទាំងឡាយដឹងបានហើយដែលចែកទៅមាន4ប្រការទី1ចនកកម្មទី2ឧបធម្មកកម្មទី3ឧបបាលកកម្មទី4ឧបឆេតកកម្មចនកកម្មគឺកម្មជាកុសលនិងអកុសលដែលយើងបានសាងហើយគេទេក៏ប៉ុន្តែក្នុងការសាងហើយនឹងជួនកាលយើងសាងល្អរំវែងបានទៅកើតមានដូចជាកើតក្នុងអត្តភាពជាមនុស្សក្តីឬកើតនៅក្នុងឆោកាមាវិចរទាំង6មានកើតក្នុងឋានចតុមហារាជការតាវតឹងយាមាតុសិតាជាដើមឬក៏ឈានចូលដល់ទៅកើតក្នុងព្រំទាំង16មានព្រំអបរិសិជាព្រំបរិតាមហាព្រំជាដើមអញ្ចឹងអានឹងជាអ្នកកកម្មផ្នែកខាងកុសលជាអ្នកកកម្មខាងអកុសលតែងតែនាំអ្នកដែលបានធ្វើមិនល្អនឹងឯងទៅកើតក្នុងអបាយភូមិទាំង4មានកើតក្នុងរណ្ដៅសញ្ជីវៈកាលសតៈសង្ឃាដៈរោរវៈមហារោរវៈជាដើមគេទេឬកើតក្នុងអបាយភូមិទាំង4គឺនរកមានអវ័យជេមហានរកលោហកុម្ភីនរកគោធនរកនិងសម្បលីនរកជាដើមយ៉ាវាសិតតែជាដើមមានច្រើនទៅទៀតអាហ្នឹងមកពីអីថាមកពីរឿងដែលយើងបានធ្វើហើយក៏ប៉ុន្តែការធ្វើហើយនេះមានធ្វើល្អនិងមិនល្អហើយចឹងបែងចែកសត្វចនកកម្មបែងចែកសត្វសួរថាណាបែងចែកថាកម្មដែលលោកបានសម្ដែងជាដីកាខ្លីថាសត្វទេកម្មងវិភជ្ជតិកម្មងរីអំពើវិភជ្ជតិបែងចែកសត្វទេនសត្វទាំងឡាយគេទេបែងចែកហ៎រឿងបែងចែកនេះកម្មអត់មានស៊ីសំណូកទេណាអត់មានយោគយល់ទេគឺបើយើងធ្វើល្អអានឹងផលល្អវាឲ្យយើងទៅថ្វាយអង្គមវកយកមាសប្រាក់កែវកងវត្ថុដ៏មានតម្លៃយកទៅដើម្បីនឹងសោកឬក៏អង្វរកយ៉ាងណាក៏អត់បានដែរនេះរឿងហ្នឹងអញ្ចឹងណានេះទាំងហ្នឹងហើយដែរដែលជាហេតុណអវិខទាំង30អង្គនេះពិចារណាទៅឃើញថាមានសេចក្តីសង្វេគតក់គាត់កាន់តែខ្លាំងឡើងខ្លាំងឡើងវាស្រាប់តែបានសម្រេចធរជាន់ខ្ពស់តែហ្មងវាចេះណាបានសម្រេចធរជាន់ខ្ពស់គេទេជាន់ខ្ពស់គឺបានដល់អីមគ្គ4ផល4មគ្គ4ផល4គឺសោតាបតិមគ្គសកទាគមគ្គអនាគមគ្គនិងអរហត្តមគ្គដល់ផលគឺសោតាបតិផលសកទាគមផលអរហត្តផលដែលអនាគមផលនិងអរហត្តផលបានសេចក្តីធម្មៈ4និងផល4ដល់បានសម្រេចជាអរហត្តផលអញ្ចឹងទៅគិតទៅលាងជាបុថុជនណាលែងមានធូលីនៅក្នុងប្រតិរបស់បិណ្ឌបដិប្រគុណទាំង30អង្គហ្នឹងហ៎វាស្រាប់តែធ្លុះធ្លាយទៅជាអ៊ីតតកៈផ្នែកខាងជាអ្នកបែកធ្លុះធ្លាយថមួយអន្លើទៅដោយការបានសម្រេចកាលនិមន្តមកដែលដល់និមន្តចេញអំពីវត្តចេតពន្ធទៅកាន់ដែនបវាវិញឬដែនបាថយៈវិញលាងដល់ហើយសិតតហោះហើយដល់លើអាកាសទាំងអស់នេះរឿងហ្នឹងអញ្ចឹងទាំងហ្នឹងគឺចង់បញ្ជាក់អំពីរឿងដំណើរដែលវិខ30អង្គហ្នឹងចេញមកហើយចេញមកហើយវាជួនដំណើរកាន់វរសាពាក់កណ្ដាលផ្លូវចេញមកទៀតហើយដល់រួចចេញមកជួបព្រះព្រះសម្ដែងអំពីសង្សារវដ្តបានសម្រេចតែម្ដងនេះវាអញ្ចឹងដែរបានសម្រេចថយចម្លងវាមិនខុសរឿងនាងពេសការតិតាទេគេណាមានវ័យប្រកបទៅដោយឧទ្ទេសនៃឆ្នាំ16បានស្ដាប់ពធរបស់ព្រះពិចារណាឃើញមរណងមេអធុវੰមរណងមេធុវੰមរណងមេពវិសតិគេណាអញ្ចឹងបានតែក្តីមកថាមរណងវេអធុវੰអញមិនទៀងសេចក្តីស្លាប់មិនទៀងមរណងឬសេចក្តីស្លាប់អធុវੰមិនទៀងមេដល់អញមរណងមេធុវੰមរណងរីសេចក្តីស្លាប់ធុវੰទៀងមេដល់អញមរណងរីសេចក្តីស្លាប់ពវិសតិនឹងមានមេដល់អញគិតទៅរឿងអញគ្មានអាណាក្រៅពីអាត្មាអញដែលត្រូវ បានទទួលនៅសេចក្ដីគឺគ្មាននរណាទេដល់ពិចារណាបានសម្រេចអរហត្តផលនេះរឿងនេះពិសកាដែលធីតាដែលជាកូននៃជាងតម្បាញនេះគ្រាន់តែលើកបន្ថែមអំពីរឿងវិខ30អង្គដែលលោកបានលុះផ្នែកខាងអរហត្តអរហត្តផលនិមន្តទៅថ្វាយគុំព្រះអង្គហើយនិមន្តទៅវិញអស់ទាំងអស់នេះរឿងហ្នឹងចឹងក៏ប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បាននឹកឃើញថាអីគិតទៅអង្គអញតថាគតភ្លេចព្រះអង្គភ្លេចដែរភ្លេចដល់វិខទាំងឡាយដែលខិតខំគង់ចាំវសាមានដោយវិខ30អង្គជាដើមដល់ថ្ងៃជួវសាទោះបីមិនមានវត្តដែលចាត់ទុកថាជាអារាមមួយដែលគេបានបញ្ចុះខណ្ឌសីមាគេណាមានខណ្ឌសមាដូចជាវត្តយើងបញ្ចុះខណ្ឌសមាឬមហាសីមានោះអស់លោកពុទ្ធបរិស័ទទាំងឡាយក៏ខិតខំដើម្បីនឹងគង់ចាំវសាមិនអោយដាច់ដែរអញ្ចឹងជាហេតុនាំឲ្យមានការលំបាកលំបិនណាស់តថាគតមិនបានអនុញ្ញាតឲ្យសង្ឃទាំងឡាយដែលគង់ចាំវសាមិនដាច់ហើយទទួលក្រាលគ្រងនៅកឋិនថារកិច្ចនេះអញ្ចឹងដល់និយាយពីរឿងវិខ30អង្គនិមន្តទៅទៅហើយអញ្ចឹងប្រជុំសាក្រោយគឺមិនមែនវិខទាំង30អង្គមកឯណាប្រជុំដល់វិខទាំងឡាយដតីបានលើកអំពីរឿងវិខដែលគង់ចាំវសាមិនដាច់ពីព្រោះអីរឿងចាំវសាមិនដាច់អាចទទួលក្រាលគ្រងកឋិនបានហើយតើការគ្រងកឋិនថារកិច្ចបានរមែងតែងតែបានអានិសង្ស5ប្រការនេះវាចេះលោកនៅគង់ចាំវសាអានិសង្ស5យ៉ាងហើយដល់ពុទ្ធបរិស័ទដែលជាអ្នកធ្វើកឋិនបានសង្ឃ5យ៉ាងនេះរឿងហ្នឹងទាំងហ្នឹងលោកបានសម្ដែងមកលោកយាយលោកតាយើងបានស្ដាប់ហើយក៏ប៉ុន្តែស្មានវិញនិយាយខ្លីៗចុះវិញនិយាយខ្លីៗចុះអឺចឹងព្រះអង្គទ្រង់មានពុទ្ធិកាថាអនិច្ចានាមិភគវេវសង្វុទ្ធានំភិក្ខុនំកថនំអដ្ឋរិតុងអត្តថវោបញ្ចកបេសតិភិក្ខុអង្គណាមួយដែលគង់ចាំព្រះវស្សាមិនដាច់នឹងត្រូវបានទទួលក្រាលគ្រងនិងអនុមោទនាកឋិនអញ្ចឹងណាក្រាលគ្រងក្រើនក្រើនក្តីក្រាលក្តីហើយជាហេតុនាំឲ្យមានដល់ការគ្រងនិងអនុមោទនាកឋិនណាបានអានិសង្ស5យ៉ាងនឹងដឹងបានណាដូចជាប្តីប្រគុណឧចរ័នបានលើកមិញចឹងអនាមន្តចារោអសមាទានិចារោគណៈពោជនੰយាវតតជ័យវរាងយោតថជ័យវរោបតោសនិសង្ឃវិសតិគេទេតណាមណាមបាច់ប្រាប់វិខផងនេះទេទី2អសមាទានិចារោមិនបាច់យកសង្ឃដីទៅជាមួយទេអាចទុកដាក់ត្រីជ័យវបានទាំងអស់ទាំងអស់នេះគឺមានន័យថានិមន្តចេញទៅទុកសង្ឃដីក៏បានទុកជ័យពណ៌ក៏បានទុកសង្ឃដីណែទុកណែណែទៅទុកស្បង់ក៏ទេណាតែទុកស្បង់គឺមានអីស្លៀកក៏បានអត់មានទៅបាត់ទេហើយគណៈពោចនាងយាយតាអ៊ីអ៊ុំក្នុងនាមជាទាយុទាយិកានិមន្តទៅឆាន់ចង្ហាន់ហើយបញ្ចេញផតថានិមន្តទៅឆាន់នំបញ្ចុកឬនំលតឬក៏សាច់ជ្រូកសាច់គោអញ្ចឹងទៅណាហើយប្តីប្រពន្ធដែលគង់ចាំវសាមិនដាច់ហ្នឹងគឺអាចទទួលឆាន់បានមិនមានត្រូវបានទេតែបើសិនណាជាវិខអង្គណាមួយគង់ចាំវសាឲ្យដាច់ដោយគ្មានហេតុ5យ៉ាងហើយនិមន្តទៅដាច់ត្រូវសាគេទេទទួលឆាន់ចង្ហាន់និយាយតាអ៊ីអ៊ុំយើងបញ្ចេញឈ្មោះផតឆាន់បានគឺត្រូវបាត់ក្នុងមួយម៉ាត់ត្រូវបាត់ទុកគាត់មួយទុកកដាំងអបានំអបានណោតាំងបដិទេសេមិទុកគាត់នេះគេប្រែថាអំពើមិនល្អគឺអាក្រក់នឹងឯងយល់ចេះទេនៅរឿងហ្នឹងចឹងតាអញ្ចឹងបានក្តីមកថារឿងអានិសង្សទី3គណៈពោចនាងវិខនិគមចាំរសាមិនដាច់ទទួលចង្ហាន់ដែលលោកយាយលោកតាយើងធ្វើហើយនិមន្តទៅឆាន់បញ្ចេញឈ្មោះសម្លឈ្មោះម្ហូបឆាន់បានអត់ត្រូវបានទេទី4យាវថតិយាវថជ័យវរៈជ័យវឯណាគេណាជ័យវឯណាដែលកើតហើយអាចប្រើប្រាស់បានទោះបីអតិរិកជ័យយោកើតឡើងក៏គង់តែប្រើបានដែរយោតថជ័យវរោជ័យវរុបាតោសនៃសង្វិសតិកើតឡើងហើយក្នុងអវាសវត្តដែលខ្លួនគង់យ៉ាងភាសាអាចចាត់ចែងបានអត់មានត្រូវបានទេ គេនេះរឿងនឹងចឹងដែរអញ្ចឹងហើយបានជាថានៅក្នុងដំណើរដែលធ្វើកឋិននេះធ្វើកឋិននេះបើយើងនិយាយជាអូនិយាយស្រួលថាសង្ឃទានណាលោកនេះសង្ឃទានហ្នឹងគឺឲ្យចំពោះសង្ឃប្រគិនចំពោះសង្ឃទាំងរូបរងដល់ព្រះសង្ឃផ្ដល់សេចក្តីសុខដល់ព្រះសង្ឃដែលធ្វើកឋិននេះអាស្រ័យដោយសារតែវិខសង្ឃគង់ចាំភាសាមិនដាច់រឿងដាច់មិនដាច់ចេះឧបមាថាបើសិនណាជាយើងគង់ចាំភាសាហើយមានហេតុ5យ៉ាងដែលយើងចេញចេញតោះអហួសពី7ថ្ងៃហ្នឹងអាហ្នឹងដាច់ហើយក៏ប៉ុន្តែអាចមានលទ្ធភាពដើម្បីនឹងសុំសុំលើកសត្វហៈលោកយាយលោកតាលើកសត្វហៈសាច់ជីមេអន្តរាយោណដ្ឋិគេណាសត្តាហផន្តរេយេវៈវត្តនិវត្តេសាមិក្នុងចន្លោះនៃ7ថ្ងៃទៅមានដូចជាម្ដាយឈឺក្តីឪពុកឈឺក្តីឬក៏គ្រូឈឺក្តីយេឬក៏កើតសុខកលយុគក្តីយើងអាចសុំលើកសត្វហៈបានតែមិនអោយហួសពី7ថ្ងៃនោះទេនេះចឹងណាតែកាលណាតងហួស7ថ្ងៃដាច់ហើយតែដាច់ទទួលអានិសង្សកឋិនអត់បានទេណានឹងកុំច្រឡំយ៉ាងអ្នកមួយយើងហ្នឹងបើសាម្នាក់អត់និយាយទេនិយាយពីរឿងភិក្ខុហ្នឹងឯងពីពីភិក្ខុជាឫសគល់នៃកឋិនលោកយាយលោកតាសូមចាំកន្លែងហ្នឹងមួយឫសគល់របស់កឋិនគឺព្រះសង្ឃព្រះសង្ឃដែលគង់ចាំភាសាមិនដាច់អចិត្តដើមរបស់កឋិនស្អីដើមរបស់កឋិនដូចជាលោកយាយលោកតាបាននាំមកនៅត្រៃលៀងក្តីឬត្រៃធំក្តីយកមកណាក្តីយកមកណាហ្នឹងនិយាយអំពីរឿងហ្នឹងហើយនិយាយពីរឿងដើមរបស់កឋិនដើមរបស់កឋិនគឺស្បងស្បាយត្រៃជ័យវរហ្នឹងឯងហើយចិត្តដល់មេឃរបស់បិណ្ឌកឋិនគឺសាខាយើងច្រើនណាស់មេឃហ្នឹងគេប្រែបល័យថាសាខាសាខាគឺមេឃបែកធៀងបែកអីច្រើនណាស់គ្រឿងបរិវារទាំងឡាយច្រើនបែបច្រើនយ៉ាងណាស់អាហ្នឹងថោអស់ទាំងនេះលោកយាយលោកតាហ្នឹងតែងតែស្ដាប់ធម្មកថាកាយចាសំដែងហ្នឹងវាដូចទៅវាញឹកញឹកញយក៏ប៉ុន្តែគាត់ដល់បន្ថែមទេអានិសង្សទី1សុតតាំងសនាតិថនៃស្ដាប់លឺហើយក៏នៅតែស្ដាប់ហ្នឹងបានអានិសង្សទី1អសតាំងសនាតិថកន្លែងណាមួយដែលយើងមិនដែលបានស្ដាប់យើងបានស្ដាប់ហើយថទី3កាំងខាំងបានតែក្តីមកតែសេចក្តីសង្ស័យយើងស្ដាប់ទៅអស់សេចក្តីសង្ស័យហើយអញ្ចឹងយើងអស់សេចក្តីសង្ស័យហើយណានឹងថហ្នឹងអញ្ចឹងបានតែក្តីមកថារឿងឫសគល់របស់កឋិនគឺប្រសងដើមរបស់កឋិនគឺស្បង់ស្បាយត្រៃជីវរមេឃរបស់កឋិនគឺជាសាខាមានគ្រឿងបរិខាទាំងឡាយហើយដល់អានេះផ្ការបស់កឋិនគឺយើងទាំងអស់គ្នាស្អែកនេះដល់ពេលវេលាដែលយើងនឹងហែហើយនិយាយណានឹងជាផ្កាតក្កិណាវត្តឬតក្កិណាពរជុំវិញរោងអកុសលនឹងឯងហើយអនុមោទនាទៅលោកយាយលោកតាធ្លាប់បានឮហើយមានដូចជារឿងនរជីវៈកំសត់ក្តីមានដូចជារឿងតិនបាលមាននប់ដែលគ្មានអីស្លៀកពាក់គេស្លៀកតែស្លឹកឈើក្តីគេណានឹងបានស្ដាប់គ្រប់គ្រប់គ្នាហើយណែនេះអញ្ចឹងដែរបានផលានសង្ឃច្រើនតែមែនទេអញ្ចឹងទៅណាអញ្ចឹងផ្នែកខាងយើងក្នុងនាមជាទាយុទាយិកានេះឯងអានិសង្ឃ5ដែរគឺទី1តក្កណបញ្ញាវិសាលតោមានបញ្ញាមានដូចបញ្ញាខាងវោហាក្តីបញ្ញាខាងការគិតគូរក្តីបញ្ញាខាងការប៉ាន់ស្មានក្តីបញ្ញាខាងការចងចាំក្តីបញ្ញាខាងការងារក្តីបញ្ញាខាងការដោះស្រាយក្តីបញ្ញាខាងការទទួលស្គាល់ក្តីវាកើតចេញអំពីរឿងកឋិននឹងឯងគឺអញ្ចឹងកឋិនហ្នឹងណាវាសំខាន់ណាស់ហើយដល់មកទី2អត់ដូចបានលោកសម្ដែងថាមានពណ៌សម្បល់ល្អមានសន្តានទ្រង់ទ្រាយល្អមានសម្លេងពិរោះណាមានរូបល្អបែកកាយរំលាយខណ្ឌទៅស្លាប់ទៅកើតជាស្ដេចចក្រហ្នឹងមិនមែនកើតជាស្ដេចចក្រភ្លាមភ្លាមទេនិយាយកើតទៅកាន់ឋានសួគ៌សិនយល់ទេទៅឋានសួគ៌ហ្នឹងអស់អាយុពីនោះមកបានមកកើតជាស្ដេចចក្រយល់ទេឥឡូវយើងនិយាយពីរឿងស្ដេចចក្រហ្នឹងនិយាយលោកតាគឺស្ដេចជាអ្នកមានអំណាចគ្រប់គ្រងនគររាប់រយយល់រាប់រយណាជាស្ដេចមានមហាអំណាចធំណាស់ក៏ប៉ុន្តែឥឡូវយើងមិននិយាយពីរឿងធំណាស់ទេអស់លោកពុទ្ធបរិស័ទទាំងឡាយគួរក៏លេងទៅឲ្យឃើញមានដូចជាសពថ្ងៃការរស់នៅរបស់ប៉ុនយើងម្នាក់ម្នាក់យើងមួយឃើញមានឋានៈខុសគ្នាទេអ្នកឯងអើយខំសិក្សារៀនសូត្រតាំងពីថ្នាក់ក្រោមដល់ថ្នាក់កំពូល គេទេហើយទៀមទាយកជំនាញសពបែបសពយ៉ាងចេះដូចគេដែរប្រឡងចង់ធ្វើធំគេអត់បានផងហ្នឹងមកពីអីមកពីយើងខ្វះបុណ្យហ្នឹងណាអឺខំទៅវាចេះឲ្យរៀនគេណាមានសេចក្តីព្យាយាមទៅវាចេះឲ្យក៏ប៉ុន្តែដល់តាំងពីថ្នាក់ក្រោមទៅទល់ថ្នាក់ចប់តែហ្មងឃ្លាដល់បណ្ឌិតមានជំនាញខាងបណ្ឌិតទៅតាមជំនាញដែលយើងចាប់យកយើងប្រឡងទៅយើងប្រឡងទៅវាអត់ជាប់គេហើយគេមានបុណ្យរួមផ្សំជាមួយវាសនារំរួមផ្សំជាមួយនឹងវាសនារបស់ប៉ុនគេគេណាគេជាប់ទៅបានទៅជាឯកឧត្តមបានទៅជាជំទាវយើងទៅតែរឿងហ្នឹងអញ្ចឹងយើងបាញ់យើងដល់ស្លាច់ចាប់កពតទេឥឡូវនិយាយពីឯកឧត្តមជំទាវហ្នឹងវាក្នុងប្រទេសកម្ពុជាយើងហ្នឹងច្រើនណាស់មកពីអីមកគេមានបុណ្យគេធ្វើបុណ្យពីមុនគឺធ្វើកឋិនអ្នករឿងហ្នឹងអញ្ចឹងណាយាយណាអ្នករឿងហ្នឹងអញ្ចឹងចុះឯងចង់ធ្វើគេដែរមិនក៏មិនបានវាអត់បានទេវាខ្វះបុណ្យនឹងវាអញ្ចឹងដែរពីព្រោះគ្មានអីធំជាងបុណ្យគ្មានទេគ្មានអីកំធំបាត់ដែរឧទាហរណ៍ថាឥឡូវគេឲ្យពួយទៅឲ្យយកបុណ្យយើងសាធុហើយហើយតង្តានោះតែថាធំជាងបុណ្យបាបយើងឲ្យគេឲ្យអំពើបាបមកយើងអត់សាធុយកទេអ្នករឿងហ្នឹងអញ្ចឹងអស់លោកសប្បុរសទាំងឡាយព្រះពុទ្ធដីកាដែលព្រះអង្គទ្រង់សម្ដែងឥឡូវនេះយើងទាំងអស់គ្នាជាពុទ្ធមេមិកជនយើងគួរគប្បីទ្រទ្រង់នៅពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គបរិនិព្វានទៅអស់2569ឆ្នាំហើយយើងទាំងអស់គ្នាជាពុទ្ធបរិស័ទយើងគួរគប្បីគោរពកោតក្រែងដល់ព្រះពុទ្ធដីកាព្រះអង្គទ្រង់សម្ដែងណាធ្វើម៉េចកុំឲ្យសាបសូន្យណាកុំឲ្យបាត់បង់ទៅទី1អីព្រះពុទ្ធបរិនិព្វានទៅហើយនៅសល់អីនៅសល់រូបបដិមានេះជារូបពីខាងពីខាងក្រោយអាត្មានេះពីខាងនេះរូបបដិមានៅខាងណាយើងឃើញដែលមានសញ្ញាជាវិទ្យកមុទ្រក្តីមានសញ្ញាជាភូមិសៈមុទ្រក្តីមានសញ្ញាជាអភយមុទ្រវរៈមុទ្រអមានរូបសញ្ញាព្រះអង្គទ្រង់គោចរបិណ្ឌបាក្តីមានសញ្ញាជាព្រះអង្គសិញ្ជឹងក្តីមានសញ្ញាជាព្រះអង្គបរិនិព្វានក្តីយើងគួរគោរពកោតក្រែងណានេះគឺជារូបស្នងរបស់បិណ្ឌប្រពុតដែលព្រះអង្គខិតខំកសាងធ្វើសមាធិគេធ្វើមិនពេលប្រភ្នែនហើយដាក់ជើងស្ដាំពីលើដាក់ដៃជើងអានេះជើងឆ្វេងខាងក្រោមដាក់ជើងស្ដាំខាងលើដាក់ដៃឆ្វេងខាងក្រោមដាក់ដៃស្ដាំខាងលើឃើញទេអានោះវុទ្ធិកមុទ្រៈហើយនៅវាចឹងដែរយើងគួរគោរពកោតក្រែងទៅថ្វាយអង្គមចឹងទៅមានបទថាអិតិបិសោយទៅអរហង្គសម្មាសម្ពុទ្ធោចឹងរហូតទៅទាន់ភគវាទៅនេះជាគុណរបស់បិណ្ឌពុទ្ធមាន10ប្រការគេនេះអរហង្គព្រះអង្គថ្ងៃចាកសឹកសត្រូវសម្មាសម្ពុទ្ធោព្រះអង្គត្រាស់ដឹងនិយយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គមិនមានគ្រូបាអាចារ្យណាបដាព្រះអង្គទេគេនេះវិជាចនៈសម្បណ្ណោព្រះអង្គមានវិជា3វិជា8ចនៈ15ព្រះអង្គមានគឺតែមានបញ្ចប់ក្នុងក្នុងពុទ្ធគុណនឹងឯងយើងថ្វាយអង្គមទៅនឹកដល់ព្រះពុទ្ធនឹងទៅបានផានិសង្ឃនឹងឯងហៅពុទ្ធគុណគុណគឺដែលយើងបានថ្វាយគុំមានបទអិតិបិសោជាដើមចឹងទៅអទី2យើងគួរគោរពកោតក្រែងដល់ដើមពោធិ៍ដែលជាទីកន្លែងត្រាស់ដឹងគេណារបស់ព្រះសម្មាសម្ពុទ្ធចឹងទៅឃើញទេតាមបទមួយមួយព្រះសង្ឃខិតខំលោកអាចារ្យខិតខំដើម្បីនឹងយកដើមពោធិ៍មកដាំទុកជាទីសក្ការៈបូជាព្រោះដើមពោធិ៍នេះជាទីសក្ការៈបូជាគេចាត់ទុកថាជាសហជាតិវត្ថុវត្ថុដែលកើតដំណើរព្រះផងដែរនេះអញ្ចឹងហើយទី3ទី3អីព្រះស្ដូបឥឡូវយើងនិយាយព្រះស្ដូបក្រៅយើងមិនយល់ព្រះស្ដូបគឺជាទីកន្លែងបើយ៉ាងនិយាយក៏ទៅដូចជានៅក្នុងប្រទេសឥណ្ឌាវាមានកន្លែងគេធ្វើអាដេញសសរស្នន់ហ្នឹងជាព្រះស្ដូបកន្លែងព្រះអង្គប្រសូតនៅព្រៃលុំពិនីក្តីឬឯលុំពិនីនៅចន្លោះនគរទាំងពីរគឺកបិលផនទីរហៈឥឡូវនេះវាคล้ายទៅជាតំបន់មួយដែលគេមានឈ្មោះថាតំបន់ដាបារិយាសពថ្ងៃនេះហើយយើងទៅគោរពទីកន្លែងព្រះអង្គទ្រង់ត្រាស់ដឹងនៅក្រោមដើមពោធិ៍នៅក្នុងគិយសីសប្រទេសរូវិលដាក់និគមគិយសីសប្រទេសហ្នឹងជាប្រស្ដូបទី2ប្រស្ដូបទី3គឺព្រះអង្គគង់គង់នៅលើរតនបល្ល័ង្កឬគង់ទៅតាមទីកន្លែងនានាទាំងឡាយទាំងពួងឬក៏បានសម្ដែងថតដល់បញ្ចវគិយឫស្សីទាំង5ហ្នឹងឯងនៅឥសីបតនមគទាយវ័នហ្នឹងឯងណាហើយដល់មក ព្រះចេតិយគឺជាទីកន្លែងបញ្ចុះអធិធាតុរបស់ព្រះសម្មាសម្ពុទ្ធមានដូចជាសពថ្ងៃនៅណាគឺនៅក្នុងភ្នំចិត្តរៈដែលចាត់ទុកតែជាសក្យមនីចេតិយនឹងឯងហើយដល់មកទី4អីគឺថតទាំង84000បឋមខណ្ឌដែលមាននៅក្នុងមនីបិដក21000ធម្មខណ្ឌសតន្តបិដកមាន21000បឋមខណ្ឌអភិធម្មបិដកមាន42000បឋមខណ្ឌអញ្ចឹងយើងទាំងអស់គ្នាជាពុទ្ធមេវកជនគួរក៏បីគោរពគេដែរនៅណែខុសតាងទាំងប្រមាណទី1គឺរូបស្នងទី2ដើមពោទី3ប្រស្ដោបទី4ប្រជានិធាតទី5គឺថតទាំង84000បឋមខណ្ឌម្លេះនឹងសាសនារបស់ប៉ុនព្រះសម្មាសម្ពុទ្ធមិនសាបសូន្យទេហើយទី6យើងកុំឆ្លោះគ្នាកុំទាស់គ្នាកុំបាក់បែកសាមគ្គីគ្នាមានដូចជាមានការបាក់បែកគ្នាឧទាហរណ៍ថាយើងមកសុំសិលអញ្ចឹងទៅមានដូចជាថាធ្វើខុសទៅមានចៅអធិការស្ដីបន្ទោសទៅខឹងលេងកាន់សាសនាពុទ្ធទៅកាន់សាសនាដទៃក្រៅពីសាសនាពុទ្ធទៅនៅតតែអញ្ចឹងបែកហ่ะសាសនាពុទ្ធសាត់សូមបាត់បងហើយឃើញទេអ្នករឿងនឹងអញ្ចឹងអត់ឧទាហរណ៍ទេណាពីព្រោះសពថ្ងៃនេះសាសនាមរិយត្បាតសាសនាពុទ្ធយើងច្រើនណាស់ច្រើនណាស់មានដូចជាសាសនាកាតូលិកក្តីសាសនាប្រូតេស្តង់ក្តីសាសនាកាតូលិកក្តីសាសនាយេស៊ូគ្រីស្ទក្តីសាសនាចេនក្តីគេសាសនាអ៊ីស្លាមក្តីយ៉ាច្រើនណាស់មកដើម្បីនឹងរៀបក្បាត់ធ្វើឲ្យសាសនារបស់ពុទ្ធរបស់ព្រះយើងបាត់បង់សាបសូន្យទៅនេះអ្នករឿងហ្នឹងអញ្ចឹងណាអញ្ចឹងបានទៅក្តីមកថាសាសនាដែលមនុស្សលើពិភពលោកទាំងមូលកាន់ណាមានកាន់សាសនាពុទ្ធហ្នឹងគឺច្រើនជាងសាសនាដទៃទាំងអស់ពីព្រោះសាសនាពុទ្ធនឹងឯងលោកបង្ហាញហេតុគេណាហើយហេតុទាំងនោះយើងមិនប្រតិបត្តិមានដូចជាហេតុថាកុំធ្វើបាបហើយតែងតែបានទទួលផលអ្នកធ្វើបាបបានទទួលផលពោលគឺសេចក្តីទុក្ខអ្នកធ្វើបុណ្យហេតុតែហេតុយល់ពីហេតុបុណ្យអានឹងជាហេតុនាំឲ្យបានសេចក្តីសុខនឹងឯងដោយព្រះអង្គសម្ដែងអំពីរឿងធម្មញ្ញតាថញ្ញតាតញ្ញតាមតញ្ញតាកាលញ្ញតាបរិសញ្ញតានិងបុគ្គលៈបរញ្ញតាជាដើមអញ្ចឹងអាត្មាសម្ដែងខាងក្រោយនេះទោះបីព្រោះក្តីមិនព្រោះក្តីញាតិញោមយើងទាំងអស់គ្នាច្បាស់ក្តីមិនច្បាស់ក្តីណាសូមមេត្តាមេត្តាខន្តីកៃលូមិនធំទៅអាត្មាសម្ដែងរៀងរាល់វេលាម៉ោង8យប់ប៉ុស្តិ៍គេដែរសម្ដែងសំលេងបថប៉ុស្តិ៍101.50មេហ្គាហឺតប្រចាំវត្តមរុំព្រះវិហាររៀងរាល់ថ្ងៃហ្នឹងឯងញាតិញោមមានវិទ្យុបើកទៅឮហើយអញ្ចឹងការដែលលើកឡើងផ្នែកខាងធម្មទានប្រគេនជូនដល់កណាព្រមទាំងអស់លោកពុទ្ធបរិស័ទទាំងឡាយនេះអស់លោកទាំងអស់មានចិត្តត្រេកអរហើយរមែងតែងតែបានផល្លានិសង្ឃមិនខានទេលោកអ្នកត្រូវតែញ៉ាំងឆន្ទៈវិរិយៈចិត្តវិមង្សាដែលចាត់ទុកថាជាឥទ្ធិបាតធម៌ទាំង4គេហៅថាជាគុណជាតិជាហេតុនាំបានសម្រេចប្រយោជន៍គឺអាស្រ័យដោយសារមានឆន្ទៈគឺការពេញចិត្តវិរិយៈទៅពេញចិត្តឲ្យព្យាយាមទៅព្យាយាមឲ្យយកទៅគិតត្រេះរិះពិចារណាទៅត្រេះរិះពិចារណាឃើញច្បាស់តែឃើញច្បាស់យ៉ាងទៅបានសេចក្តីមកថាយើងទាំងអស់គ្នាតែងតែបានសម្រេចប្រយោជន៍ហើយប្រយោជន៍នោះមិនបីជាប្រយោជន៍ធម្មតាគឺប្រយោជន៍ជាកុសលប្រយោជន៍ជាបុណ្យហើយបុណ្យកុសលនឹងឯងអាចត្រួតត្រងយើងឯណាបុណ្យកុសលនឹងឯងអាស្រ័យដោយសារតែយើងប្រតិបត្តិថយសមគួរដល់ធម៌នោះព្រមែងតែតែធម៌រសាយើងវិញធម្មោហវេរកតិធម្មចារិកគេដែរយើងប្រតិបត្តិប្រព្រឹត្តធម៌គេដែរធម្មចារឹងប្រព្រឹត្តធម៌ហើយធម្មោធម្មោសិចណោសុខមោហតេធម៌ដ៏ល្អនឹងឯងនាំមកសេចក្តីសុខឲ្យយើងទាំងអស់គ្នាហើយមិនសុខទៅបច្ចុប្បន្នទទួលនាងបរៈលោកបន្តពីការនិវិកាយសភេទាបរមរណាសុគតੰសកាំងលោកកាំងឧបបច្ចតិទៅបានកើតក្នុងសុគតិភពគឺឋានសួគ៌ទាំង6ហើយអញ្ចឹងអស់លោកពុទ្ធបរិស័ទទាំងឡាយការស្ដាប់ធម៌នៅក្នុងគ្នាថ្ងៃនេះជាថ្ងៃនេះវាត្រូវនៅថ្ងៃ10កើតខ្នើតខែកដឹកឆ្នាំម្សាញ់សបដស័កពុរណាច2009ត្រូវថ្ងៃទី31ខែតុលាឆ្នាំ2025អស់លោកទាំងអស់មានសេចក្តីប៉ុនប៉ងចង់បានសម្បត្តិទាំង3ឬក៏ប្រយោជន៍ទាំង3ឬសេចក្តីសុខ4ប្រការអស់លោកមានសេចក្តីប្រាថ្នាឲ្យទៅជាពុទ្ធមេដាពុទ្ធបិតាកសោវៈកសោកាសូមបានសម្រេច នៅសេចក្តីចង់បានសេចក្តីប្រាថ្នាគ្រប់គ្រប់គ្នាសូមអនុមោទនាយ៉ាងសង្ខេពេនសមតាថតទេសនាសម្ដែងដោយសង្ខេបបែបខ្លីផ្នែកអេវ៉ាំងបិទសិនទៅបិទទៅអានេះអាត្មាយុទ្ធចក្រតាមតាមប៉ុកហើយថ្ងៃនេះមិនបានទៅសម្ដែងទេព្រោះនៅនេះស្អែកទៅហាត់ក្បាលនៅនេះផង អេវ៉ាំងហ្នឹងមិន អាំងហើយ អាងហើយហ៎ អាំងវេ អាងវេហើយ រស់ទេរស់ទេអើផែនណាអើសំលេងតូចអើមកខុសពីសំលេងសោះសំលេងសោះវាហកហកហើយអសំលេងពូវាផ្នំផ្អែមអញ្ចឹងយកណាហ្នឹងហើយឥឡូវហ្នឹងលោកបញ្ជនយកគេបញ្ជនលោកក៏បានហើយណា93ហើយ 90 លោក93ព្រះភាសាហើយ 94ហ្នឹង អូចូល94ហើយ94ឆ្នាំនេះហើយហើយចឹងគឺមិនធម្មតាទេញោមហើយនំរឹងប៉ែកនំរឹងប៉ែកញោមណាអើតូចបើពូស្អាតណាញោមណាអើពូសឹកធំសឹកធំប្រហោងក្នុងមិនសូវស្អាតទេសឹកใจពូដែរតែលោកបានទទួលបងប្រសើរថ្ងៃនេះណាអឺចង់ឲ្យអ្នកសរសើរស្គាល់អ្នកសរសើរផងទេទេតែផង អភិ លោកលោកអានទេពវតាបាសិកាមកយកទៅនេះមកមកទៅនេះមក អភិគេ សនេះមក